ណាព្រោះធ្វើហើយវានឹងជាប្រយោជន៍ឲ្យដល់ថ្ងៃក្រោយណែដល់អញ្ចឹងយើងថាចេះធ្វើវត្តចាំបាច់ស្អាតធ្វើអីមែនហើយវត្តតាមពិតនោះមិនបាច់ស្អាតទេប្រក់ដែលសម្បូរស្លឹកក៏ធ្វើពហិបានដែរបាំងតែជាងស្លឹកក៏ធ្វើពហិបានដែរប៉ុន្តែមនុស្សសប្តាហ៍ថ្ងៃនៅជាប់តាងស្អាតនឹងដែរបើអត់ស្អាតនឹងសោះវាជារឿងដែលមិនស្ទះស្រឡះប្រគុណណាក៏ម្ចាស់នឹកឃើញថាវត្តជាទីកន្លែងជ្រះថ្លាសាកប្រគុណម្ចាស់កំបោសសម្រាមសាកមើលទៅទុកឲ្យពេញតែវត្តនឹងទៅអាហ្នឹងគេថាអត់អ្នកចូលហើយអត់ចូលហើយគេថាទៅទៀតណាលោកវត្តហ្នឹងខ្ជិលអញ្ចឹងជាដើមទៅអញ្ចឹងគឺថាប្រសក់យើងនោះមិនមែនអ្នកដែលជាក់លាក់ជាមួយគុណនៃព្រះរតនត្រ័យថាអូចិត្តចេតសិកឬក៏ធម៌ដែលអស់ទៅសូន្យទៅនៅទុក្ខមិនបានស្ថិតនៅលើរបស់ស្អាតមិនស្អាតហ្នឹងទេគាត់នឹកឃើញថាវត្តណាស្អាតក៏ចង់ទៅមិនបានទៅធ្វើអីទៅធ្វើបុណ្យហ្នឹងតែ5%ទេគាត់ចង់ទៅថតរូបបានបង្ហោះបង្ហាញប្រាប់គេទៅអាហ្នឹងវាច្រើនភាគរយជាងមកបុណ្យហ្នឹងបរិស័ទយើងវានៅជាប់អញ្ចឹងដែរដោយតែនាំគ្នាទៅថៃអញ្ចឹងណាមានទៅធ្វើអីទៅដើរមើលតែវត្តគេហ្នឹងឯងតាមវត្តគេហ្នឹងអញ្ចឹងទៅថតរូបបង្ហោះបង្ហើយក